อรุณสุสดีอรุณสุสดีฉน้ำทำไมบาทจมีบสู่อโลกนันเองกันยะมีมินเจตาเนี่ยสดับกรรมวิธีกระปดไม่ได้ขมังจิตีกรบนิเจเนตีกระปดไม่ได้ขมังเวทินิรามระบาอมปีไงกรอยปีไงกรอยปีบนคริสต์มาไฮกับปันแต่อันนั้นปีไงนึงก็เวนาวาซีเยอะนี่นะกับปันแต่นาวอเมริกนึงคือกรอยบนคริสต์มาเติบแต่มวยไงเด็กเมียนแฮตกาจีจานดัลอมเต้าแต่งเงี้ยเต้าโรคในพิภพปัจจุบันพิภพปัจจุบันนั่นคือท่าประมาณไงนึงอมใหญ่ไปเรื่องคริสต์มาจานฮะโดยเจียคำปรังปูนสำงำอารมณ์เต่าหนึ่งเรื่องศาสนาไอ้จังก็ปัญญาเรื่องปัจจุบันปัจจุบันคือปฏิกาปัจจุบันเอาโลกปฏิกาปัจจุบันเอาขนมสระอเมริกได้ชนะนี่ก็โกก็กายทเวอมปิบะจัดครั้งนะบาปนเชื่อปิเสบะจัดครั้งนะหรือก็อมวิทย์มันเดินนึกไปจังชกูดก็มันดังนะปัญญาปิบะจัดครั้งนะบาปนจอลพิจูบาเบาสบามคลังคลาเหม็นแดนเจ็บปิเสระยะเป็นประมาณไงเนี่ยกรอยปีทั้งไงศพบ่ปตโตเลยเรานี่คือคลางคลาเหม็นแดนอมเต้าแต่เฉลี่ยโอกาสนี่เราเมาตีมวยนำใบนิยายปฏิกาเนาะขนมสระอเมริกดาอมฮาวทาประเทศเนเธอร์แลนด์ทรัมป์คือเจ้าประเทศเนเธอร์แลนด์ขนมจำนำมนุษย์ดาเยื่อหาวทากอดอัดเจตเธอทอมกอดอัดเจตเธอทอมนั่นคือท่าเวียข้อคนนี้ปีเรื่องกอดเธอทอมบรรกาศเธอทอมกาดกับพันแท้อมวยเทียดกับหาวทาอัดเจตเธอทอมอัดเจตคือขนงในจังไอเดลอมจังในใจง่ายนี่กับพันแท้เจี๊ยดมบงนึงสมอาสาโตเต้าหนึ่งดำนาดับเงียบเอลบ่ดำนาดับเงียบเอลแดดโดนัลด์ทรัมป์แต่งแต่เฟอร์ปันตามปิดดำนาเต้าประเทศอิรักเต้าสู้สกตกให้เต้าสมแดงการเลือกตัดจัดดอลกองตัวอเมริกนกนุ่งประเทศอิรักเกเต้าดัดทั่วดำนาโดยสำงัดจังมันจังที่นี่เทปใดอเมริกต่างอ๋อนั่งจังมันจังหยาดได้บางคนเป็นนกสกเวียนกสกเวียจังเยอะนะนกสกอันดอเทียนได้โรควิธีสำลับที่นี่เทปใดอเมริกกรุ๊ปเปเวเลียโอ้ยโดยอันนี้จังนั่นคือท่าฮะโดยจีประเทศนี้ทำได้อเมริกาเต้าประเทศรักนั้นฮะโดยเฉียยืงจองยืงดะตรงสัตว์ตาสัตว์คลาอย่างสาหาวให้ปองอัดใบเวียไอเนาเนาระบองลวดไปขางเนามาขางเตี้ยนให้ต่างยืงดะสำยานเวียนะก็ทำเวียวิชุกจัดครั้งอะบอกว่าวิชุกจัดครั้งอะเนี่ยคือท่าจ้องแต่ข้ามไหมไฮซีเพลียมนึกปั้นนะเธอเวมันก็เวียเตอร์อาราบองนั่งขนมกาไหนนี่แมนเตอร์อาราบองเตอร์ทองทานนะกาได้เกทัวดำนาเตออย่างสงัดเงียบตลอดปุ๊บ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 เธอกลับแปรแปรให้เกฮ่าใจเหมือนเพลียมฮ่าใจเปียกาเซียนในทานเนี่ยกองตอบอเมริกเพลียมนั่งไอ้กึ่งจังนอนจังเตอปุ๊บปุ๊บอิสลามมักกระโจนนั่งเวเตอร์จีอิสลามมักกระเวงได้คือถ้าจ้องสลับเวียอ๋อไปตอนเปลนเธอบาดการเธอแบบการเรียกพอดเปลนแต่ว่านึกอย่างนอนจังเต้าไปโจลดกนุ่งเรืองถ้าอาจจะเรียงใน God bless America หรือก็ I'm proud to be American นึงอมเต้าแต่จะบัดนึงพวกเกี่ยก็พงแต่จะบัดนึงเราประเทศอิรักในประเทศเนเธอร์แลนด์ชั่มสายสัญญาเดลอมเยท่าพี่เฉินกอดอัดสายยังนะอันนี้เคยถ้าสายง่ายเธอเนาจะมวยหนุ่มพูดที่เห็นอ่ะมันยังนะสนามบัดนั่งติดตาบัดนะ
បាទពាក្យមើលចឹងទៅទៅនឹកឃើញទៅពាក្យថាអាមេរិកខ្លះគេនិយាយថា I'm proud to be American ហ្នឹងជារឿងត្រឹមត្រូវណាបងប្អូនហើយអ៊ំក៏មានស្មារតីរំភើបចឹងដែរអមូលហេតុដែលអ៊ំមានស្មារតីនឹងឯងដោយសារតែអ៊ំហៅថាបិសាចអ៊ំត្រូវតែហៅថាបិសាចព្រឹត្តិការផ្សេងផ្សេងនៃការនៃលោកខាងក្នុងអាមេរិកនេះតែម្ដងបងប្អូនណែវាដូចជាថាបើវាវែងតាមមីឌៀទៅវាជាង 50% ប៉ុន្តែមីឌៀហ្នឹងវាជាង 90% ទៅទៀតមិនមែនត្រឹមតែនេះទេដោយសារតែពពួកឆ្វេងហ្នឹងវានៅវាសិតទៅនៅនឹងមីឌៀហ្នឹងឯងដល់ចុះទៅអានេះវាជាង 90% ទៅទៀតក៏ប៉ុន្តែប្រធាននេះទៅដៃឆ្រំបញ្ចប់ឆ្នាំទី2របស់គាត់ដោយមានកម្រិតនៃការគ្រប់គ្រងគាត់នឹងភាគរយនៃការគ្រប់គ្រងគាត់នឹងឯងជាង 40% កម្រិតនៃការគ្រប់គ្រងគាត់នឹងជាង 40% បងប្អូនជាង 40% នឹងបើនិយាយអំពីកម្រិតនឹងឯងគឺជាកម្រិតដែលលបាក់លបងឬក៏វាលើសបៀក្លីនតនទៅទៀតកាលចំនួនឆ្នាំទី2របស់បៀក្លីនតនបើវោះវែងទៅនឹងតាមទីផ្សារផ្សេងផ្សេងទីផ្សារចង់និយាយថាសួរតាមភូមិតាមស្រុកណាយើងហាក់ដូចជាជួបតែមនុស្សនឹងដូចថាស្អប់ស្អប់ច្រំដូចស្អប់ដូចស្អែនស្អប់ហាក់ដូចជាឃើញតែចឹងក៏ប៉ុន្តែម្ដងហើយម្ដងទៀតនៅពេលដែលគេធ្វើសតិតិអ្នកដែលធ្វើសតិតិស្ទងមតិនឹងឯងដោយត្រឹមត្រូវដែលពពួកដែលមាននានាការកណ្ដាលណាគេឃើញថាជាង 40% បងប្អូនដោយហេតុនេះកុំច្រឡំកុំច្រឡំថាចង់ផ្ដួលគាត់នឹងឯងងាយពេកពីព្រោះថ្ងៃនេះនឹងតារាអ្នកនិពន្ធតារាអ្នកនិពន្ធនៅ New York Times តារាអ្នកបញ្ចេញមតិអត្ថាធិប្បាយអ្នកដែលធ្វើអ្នកដែលបញ្ចេញមតិអត្ថាធិប្បាយនៅក្នុង New York Times ដល់ល្បីល្បាញហ្នឹងគាត់នឹងល្បីល្បាញពេញពិភពលោកដោះគាត់បានសរសេរថាពេលនេះគឺជាពេលដែលពពួកគណៈបកសាធារណរដ្ឋហ្នឹងប្រហែលជាត្រូវដល់ពេលប្រជុំគ្នាថាត្រូវស្នើសូមឲ្យប្រធានាធិបតីឆ្នាំនឹងលាលែងចេញពីតំណែងហើយពេលនេះថាត្រូវស្នើឲ្យគាត់លាលែងចេញពីតំណែងមូលហេតុនឹងគឺថាច្របោកច្របល់ច្របោកច្របល់ហើយគួរឲ្យអាម៉ាស់មុខសម្បើមណាស់បើនិយាយពីព័ត៌មានជាទូទៅមែនតើយើងឃើញថាអញ្ចឹងឃើញថាអញ្ចឹងណាគាត់និយាយថាអញ្ចឹងគាត់ស្នើថាឲ្យពពួកធំនៅក្នុងគណៈបកសាធារណរដ្ឋនឹងឯងគឺត្រូវតែប្រជុំគ្នានៅក្នុងសភាហើយរៀបចំជាពិសេសនៅក្នុងព្រឹទ្ធសភានឹងរៀបចំខ្លួនដើម្បីបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាធិបតេយ្យដើម្បីកាត់ទោសទម្លាក់ប្រធានាធិបតីឆ្នាំនៅក្នុងបទចោទថាគឺជាបុគ្គលដែលមានសតិមិននឹងណគឺជាបុគ្គលថាមានសតិដែលមានសតិមិននឹងណឬក៏គេមិនថាឆ្កួតទេណាគេអានឹងភាសាមួយទៀតបងប្អូនភាសាមួយទៀតគេថាគេយកទៅដាក់ឲ្យវាស្រាលបន្តិចក៏ឲ្យថាឆ្កួតណាគេថាគឺជាបុគ្គលដែលមានសតិមិននឹងណជាមូលហេតុនឹងឯងដែលគេត្រូវតាសុំទោសឲ្យណាសុំលាលែងទៅណាសុំឲ្យបញ្ចប់ទៅគឺថាមិនអាចតទៅទៀតបានទេគឺដំណើរការនឹងឯងវាដូចជាខ្ទេចខ្ទីអាមេរិកខូចឈ្មោះអាមេរិកហើយវាមិនធម្មតាបងប្អូនវាមិនធម្មតាអ្នកធ្វើអត្ថាធិប្បាយហ្នឹងគេនិយាយចឹងហើយភាសាហ្នឹងមិនមែនភាសាឆ្ងាយទេបងប្អូនភាសាហ្នឹងគឺជាភាសាដែលបើយើងនិយាយអំពីសិលឹកឆ្នោតមែនតែននៅពេលដែលគាត់ជាប់ឆ្នោតហ្នឹង
វាជាង 50% ណាជាង 50% ឬយើងហៅថា 53-54% ណាមិនខុសទេក៏ប៉ុន្តែបើយើងនិយាយអំពីណែស្ថិតិនៃប្រជាប្រិយគ្រប់គ្រងប្រជាប្រិយឬក៏ថាតើអ្នកឯងគ្រប់គ្រងនយោបាយរបស់ប្រធានាធិបតី Trump ដែលកំពុងតែធ្វើនឹងទៅទេគ្រប់គ្រងប្រមាណបានយ៉ាងគេឃើញបានតែ 40% លើសតិចទេដល់អញ្ចឹងបានសេចក្តីថាយើងហ៊ាននិយាយច្បាស់ថាបើអញ្ចឹងវាជាប់ 60% នោះដែលគេមិនគ្រប់គ្រងបងប្អូនអស់ចាណាអស់ចាណាបងប្អូនអស់ចាមែនទេទោះបីជាដំណើរការតាមពិតណាបងប្អូនដំណើរការដោយអ៊ំនិយាយទៀតណាថាស្អីស្អីនឹងវាដំណើរការវាត្រូវហើយសេដ្ឋកិច្ចនោះវាល្អដែលសេដ្ឋកិច្ចនោះវាល្អខ្លាំងខ្លាដែលពពួកគណៈបកប្រជាធិបតេយ្យនេះវាត្រូវបាត់មាត់ដោយគេចុកហើយនិយាយអីវាមិនកើតណាសឹងគេសឹងថាហូចចុះវាយ៉ាងម៉េចមានរឿងអីកើតឡើងនឹងបើអាសពៈនឹងឯងវាអត់ដឹងអីសោះអញ្ចឹងតាមដែលយើងយល់អានឹងចង់និយាយពពួកគណៈបកប្រជាធិបតេយ្យណាគេថាតាមដែលយើងយល់ថាអាសពៈនឹងមិនដឹងអីសោះណាហេតុអីក៏វាហេតុអីក៏សភាពកាយក៏មិនអមឡើងម្លឹងវាយ៉ាងម៉េចរឿងពិភពលោកនោះវាយ៉ាងម៉េចហ្នឹងមែនបងប្អូនផ្សារភិហ៊ុនដែលជាកន្លែងដែលអមថាផ្សារភិហ៊ុនជាកន្លែងដែលគេវាស់សីតណ្ហភាពនៅសុខភាពរបស់សេដ្ឋកិច្ចប្រទេសនឹងឯងបានបង្ហាញនៅជំងឺយ៉ាងធ្ងន់ធ្ងរតាំងពីថ្ងៃសុកថ្ងៃទី21មកម្លេះបងប្អូនតាំងពីថ្ងៃសុកមកហ្នឹងណាធ្លាក់នោះធ្លាក់តលតាប្រហោងពោះមែនតែនបងប្អូនប្រហោងពោះមែនតែនធ្លាក់ថ្ងៃសុកថ្ងៃច័ន្ទមុនថ្ងៃគ្រីស្ទមាសមួយថ្ងៃហ្នឹងទីផ្សារហ៊ុនរបស់នៅអាមេរិកក៏នៅបើកនៅមួយខ្នាតថ្ងៃដែលធ្លាក់អាថ្ងៃច័ន្ទហ្នឹងក៏ធ្លាក់ចង្ហុកខ្លាំងខ្លាណាស់ទៅទៀតម្សិលមិញហ្នឹងធ្លាក់ទៀតនេះមិនសមមិញធ្លាក់ទៀតទេណាម្សិលមិញសមមិញអត់ទេម្សិលមិញវានៅនេះវាថ្ងៃអង្គារណាធ្លាក់ខ្លាំងណាស់ទៅទៀត2ថ្ងៃហ្នឹងធ្លាក់តលប្រហោងពោះបងប្អូនធ្លាក់តលប្រហោងពោះហូចអមមើលទៅអាយយមកចេះក៏ប៉ុន្តែអ៊ំលើកនេះជាលើកទី1ដែលអ៊ំសុំជម្រាបថាអ៊ំអត់ចេះណែអ៊ំមិនមែនជាអ្នកសេដ្ឋកិច្ចទេប៉ុន្តែអ៊ំសុំជម្រាបទៅតាមចំណេះយល់ដឹងរបស់អ៊ំតាមបែបរបៀបអ៊ំមើលសភាពការឲ្យនឹងយល់ដឹងតិចតួចទេណាអ៊ំខ្វាន់បើល្មិចអ៊ំថាការដែលធ្លាក់ហ្នឹងអត់ត្រឹមត្រូវទេអត់ត្រឹមត្រូវទេអភិសាហ្នឹងណាបងប្អូនអាសាទីផ្សារដែលធ្លាក់ម្លឹងណាភាកច្រើនទីផ្សារដែលធ្លាក់មិនត្រឹមត្រូវអញ្ចឹងណាភាកច្រើនគឺអ្នកក្រដែលមានលុយបន្តិចតួចទិញហ៊ុនហ្នឹងនឹងត្រូវងាប់គឺអណៈមានចំណេញលុយថែមទៀតណៃលុយថែមទៀតនឹងចេះពីព្រោះអណៈក្រហ្នឹងវាភ័យពួកវាចាប់សភាពការហ្នឹងមិនបានវាភ័យខ្លាំងវាស្លុតស្មារតីវាទៅវាថាអូម៉ានទេតាទុកខាតថែមទៀតដែរឧបមាថាណែភិហ៊ុនរបស់យើងថ្ងៃហ្នឹងណែមួយហ៊ុន100ណាហើយវាចាប់ទៅវាធ្លាក់មក80ដូចយើងថាទុកទៀតអត់បានទេជំនុំនេះប្រេពន្ធថាឲ្យទុកទៀតអូអត់បានសភាពការធូលទេតែយើងទុកទៀតនឹងងាប់ហើយទៅវាធ្លាក់មកដល់50ដល់30ទៅយើងដល់ធានហើយបើអញ្ចឹងបើថុយលក់ទៅដល់ពេលយើងលក់បានតែ70ហូចអាលោកបាន70ហ្នឹងអាណាមានគេលើកយកអា70ហ្នឹងផ្លែទៅពីថ្ងៃក្រោយមកវាឡើងមក90វិញបាត់ឃើញទេបងប្អូនគ្រោះថ្នាក់ណាស់ដូចលបែងអញ្ចឹងតាមពិតគ្រាន់តែគេអត់ហៅថាលបែងស៊ីសងទេប៉ុន្តែចំពោះអ៊ំវិញអ៊ំមើលឃើញអាហ្នឹងដែលមើលឃើញយល់អាហ្នឹងនៅចំណុចដ៏សំខាន់របស់ទីផ្សារដែលបងប្អូនយុវជនខ្មែរគួរតែរៀនយល់ខ្លះអំពីរឿងទីផ្សារភិហ៊ុនហ្នឹងអញ្ចឹងទីផ្សារភិហ៊ុនហ្នឹងវាត្រូវចងភ្ជាប់ទៅនឹងអត្រាការប្រាក់របស់ប្រទេសអត្រាការប្រាក់របស់ធនាគារកណ្ដាលណា
អត្រាការប្រាក់របស់ធនាគារកណ្ដាលនឹងវាចេះពីពួកអត្រាការប្រាក់របស់ធនាគារកណ្ដាលគឺជាអ្នកចេញអត្រាការប្រាក់ទៅអញ្ចឹងទៅដើម្បីឲ្យធនាគារទីទៀតនឹងយកលុយនឹងឯងប្រើហើយធនាគារទីទៀតនឹងអាចយកទៅចងការអត្រានៃការប្រាក់នឹងឯងណែខ្ពស់ទៀតណែទៅតាមទីផ្សាររបស់គេអញ្ចឹងទៅអត្រានៃការប្រាក់របស់ស្រុកខ្មែរដែលអមដឹងណាអត្រាពីធនាគារសប្តាហ៍នេះដែលអមដឹងនឹងមានប្រមាណមាន 7-9% អាខ្លះតជាង10%នោះហើយពួក Micro Finance ជាច្រើនអមអត់ដឹងទេប៉ុន្តែកាលពីមុននឹងមានដល់ជាង 10% ដល់អីណានោះចំណែកអត្រាការប្រាក់របស់អាមេរិកណែពីថ្ងៃប្រហោះនឹងឯងត្រូវបានទេសាភិបាលទេសាភិបាលរដ្ឋនាគារណាយើងហៅថាអញ្ចឹងទៅគេហៅថា Fed នឹងតាមពិតនឹងគឺជា Federal ប៉ុន្តែភាសាពាណិជ្ជកម្មដែលហៅថា Fed គេបើបងប្អូនដូចគេនិយាយថា Fed នឹងគឺគេនិយាយពី Federal Reserve នឹងគឺជាទេសាភិបាលគ្រប់គ្រងរដ្ឋនាគាររបស់អាមេរិកចឹងតែមកហុយទេសាភិបាលគ្រប់គ្រងរដ្ឋាអាមេរិករដ្ឋាភិបាលនៃទេសាភិបាលគ្រប់គ្រងនៃហេរ៉ាញ់វត្ថុអាមេរិកនឹងឯងគឺឯករាជ្យពីរដ្ឋាភិបាលទោះបីជាទេសាភិបាលនឹងឯងតែងតាំងដោយប្រធានាធិបតីក៏ដោយក៏ប៉ុន្តែដូចជាអ្វីអតីតអតីតជាច្រើននឹងគឺតែងតាំងហើយនឹងគេឯករាជ្យបងប្អូនកុំអោយច្រឡំថាណែរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពប្រធានាធិបតីតែងតាំងបើអញ្ចឹងប្រធានាធិបតីបញ្ជារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពថាឲ្យចាប់អានេះឃុំចាប់អានោះដាក់គុកអីណាអញ្ចឹងអត់បានទេអត់បានទេសូមបញ្ជាក់ម្ដងទៀតថាអត់បានទេណារដ្ឋនាគារក៏អញ្ចឹងដែររដ្ឋប្រធានាធិបតីតែងតាំងក៏ប៉ុន្តែទេសាភិបាលរដ្ឋនាគារនឹងឯងគាត់ជាអ្នកមើលគឺមានក្រុមរបស់គាត់ជាអ្នកប្រមាលមើលទៅនឹងសេដ្ឋកិច្ចដំណើរសេដ្ឋកិច្ចដើររបៀបម៉េចដល់អញ្ចឹងគាត់ជាអ្នកប្រខិតប្រខិតរឿងអត្រាការប្រាក់នឹងចុះឡើងហូចអត្រាការប្រាក់របស់រដ្ឋាភិបាលរបស់អាមេរិកដែលជាអត្រានៃការប្រាក់របស់រដ្ឋាភិបាលនឹងឯងណែចងការទៅឲ្យធនាគារពាណិជ្ជកម្មផ្សេងផ្សេងធនាគារពាណិជ្ជកម្មធំធំផ្សេងផ្សេងទៀតនឹងយកលុយយកទៅប្រកាសនៅលើទីផ្សារនៅលើទីផ្សាររបស់អាមេរិកនឹងឯងវាជាកន្លែងដែលធំខ្លាំងណាស់ក្នុងដែលធំខ្លាំងខ្លាមែនទែនពាក់ព័ន្ធទៅនឹងធំខ្លាំងខ្លាមែនទែនពាក់ព័ន្ធទៅនឹងការឡើងចុះរបស់ផ្សារហ៊ុនបងប្អូនឡើងចុះរបស់ផ្សារហ៊ុនអាហ្នឹងអ៊ំសង្កេតឃើញអាហ្នឹងអ៊ំយល់ដឹងអាហ្នឹងតាំងពីប្រមាណ20-30ឆ្នាំមកហើយហ្នឹងអ៊ំតែងតែសង្កេតឃើញអាហ្នឹងពីព្រោះថាគេហៅថាFed Chairman គេហៅថា Fed Chairman នឹងគឺប្រធានអគ្គនាយករបស់ទេសាភិបាលរដ្ឋាភិបាលនឹងឯងតើកាលណាគាត់និយាយគឺទីផ្សារវាយកទៅបកប្រែវាយកទៅគុណគូលេខអតៈវាយកទៅគុណគូលេខអតៈឃើញថាអូមើលទៅប្រហែលជា Fed ប្រងតម្លើងអត្រានៃការប្រាក់ហើយដល់អញ្ចឹងទៅណែទីផ្សារភៀកហ៊ុននឹងធ្លាក់ក្រឹបប្រមងនេះតែងតែឃើញអញ្ចឹងហុយអាទីផ្សារភៀកហ៊ុនដែលធ្លាក់ក្រឹបហ្នឹងណាបងប្អូនអា Fed តម្លើងឲ្យធ្លាក់ក្រឹបណាអានឹងអត់ពិតទេក៏ប៉ុន្តែតែងតែធ្លាក់អញ្ចឹងធ្លាក់ហ្នឹងគឺថាគេហៅថាធ្លាក់ដោយមនោសញ្ចេតនាធ្លាក់ដោយមនោសញ្ចេតនាធ្លាក់ដោយអារម្មណ៍ហើយពពួកអ្នកមានគ
គេមានលំនឹងអានឹងហើយគេមានអាព័ត៌មាននឹងនៅដៃរបស់គេច្រើនណាស់ដល់ចឹងនោះគេមានលំនឹងច្រើនណាស់ចំពោះអ្នកដែលអត់ដឹងអីនឹងលើនឹងឯងទីផ្សារឡើងគេច្រើនច្រើនថាទៅទិញអាពេលផ្សារហ៊ុននឹងវាឡើងហើយលក់អាពេលផ្សារហ៊ុនវាចុះគឺច្រើនតែចឹងគឺច្រើនចឹងគឺថាទាំងអ៊ំទាំងអីអ៊ំកាលពីដើមអ៊ំក៏ខាតអាផ្សារហ៊ុនពីកាលអ៊ំនៅមានលុយនឹងអ៊ំលេងផ្សារហ៊ុនណែនៅថៃលេងផ្សារហ៊ុននៅសិង្ហបុរីសម្បើមកាលអ៊ំនៅសិង្ហបុរីនោះហើយអ៊ំខាតអាហ្នឹងក៏សម្បើមអស់ចាណាអូខេអត់ដឹងអីទេបងនិយាយថោគឺគ្មានដឹងអីទេអូខេប៉ុន្តែឥឡូវនេះយើងយល់អាមេរិកហ្នឹងឯងគឺអញ្ចឹងមូលហេតុដែលយើងហ៊ានទាយថា Fedនៅពេលនេះឯងគេហៅថាទេសាភិបាលរតនាគារនឹងដំឡើងអត្រានៃការប្រាក់របស់អាមេរិកនឹងទៅដល់2កណ្ដោសញ្ញា5 2កណ្ដោសញ្ញា5បងប្អូនអានឹងអត្រានឹងវាថោកនោះសិនថោកគេដំឡើងទីនឹងគេដំឡើងកណ្ដោសញ្ញា25មិនមែន 1% ទេណាបងប្អូនគេដំឡើងគេដំឡើងកណ្ដោសញ្ញា20កណ្ដោសញ្ញា0កណ្ដោសញ្ញា 25% មិនមែន 1% ទេអូខេសុខម៉ែយើងទៅដំឡើងម្ដង1-2%ណាចឹងសុខនេះអត់ទេដំឡើងម្ដងកណ្ដោសញ្ញា 25% តែប៉ុណ្្នឹងឯងហូចនៃអត្រារបស់អាមេរិកមែនតែនមកទល់ពេលនេះឯងនឹងគឺទឹកតែនឹងមកទល់នៃ2កណ្ដោសញ្ញា 5% ទេប៉ុន្តែអាតម្លើងតិចហ្នឹងក្រន់តម្លើងតិចហ្នឹងគឺព័ត៌មាននឹងគឺតែងតែធ្វើឲ្យមនុស្សភ័យស្លន់ស្លោហើយលក់ភាគហ៊ុនចោលទៅដែលអ៊ំនិយាយថាអ្នកក្រលក់ចោលទៅអ្នកមានគួយសើចហើយអ្នកមានគួយសើចបងប្អូនអ្នកមានគេយល់ដឹងអំពីសុខភាពមែនតែនរបស់សេដ្ឋកិច្ចក្នុងករណីនេះសូម្បីតែអ៊ំជាមនុស្សកំពេចកំពុកនៅក្នុងស្រុកដ៏ធំល្អនេះឯងហ្នឹងក៏អ៊ំក៏ដឹងដែរថាសេដ្ឋកិច្ចអាមេរិកល្អណាស់សេដ្ឋកិច្ចអាមេរិកល្អណាស់ឥឡូវនេះល្អជាងល្អគឺថាជាប់ប្រមាណ30-40ឆ្នាំនេះមិនដែលសេដ្ឋកិច្ចល្អដល់ម្លឹងទេល្អខ្លាំងណាស់ល្អហើយមានលំនឹងដោយអ៊ំចាក់បាត់ណែចសើអាមេរិកមែនចឹងល្អហើយមានតម្រឹងខ្លាំងណាស់តាមពិតទីផ្សារមែនតែននឹងគឺល្អហើយមានលំនឹងចឹងក៏ប៉ុន្តែមូលហេតុដែលទីផ្សារភ័យឆ្លន់ឆ្លោនោះវាមានកត្តាមួយរឿងចំនួនពាណិជ្ជកម្មជាមួយនឹងចិនអត់ទាន់ដោះស្រាយរួចទេតែអានឹងវាជាកត្តាមេធៀងនោះឡើយជាកត្តាមេធៀងជាកត្តាធំប៉ុន្តែបច្ចុប្បន្ននេះជាកត្តាមេធៀងទេប៉ុន្តែចង់និយាយថាកាលណាគេមើលទីផ្សារគេត្រូវរកប្រភពនៃជំងឺទាំងអស់នឹងគ្រប់មជ្ឈដ្ឋានដើម្បីឲ្យដឹងថាណែព្យាបាលជំងឺនឹងវារបៀបម៉េចអូខេមួយអារឿងហ្នឹងទី2រឿងគេចោតអាមេរិករឿងចោតប្រធានាធិបតីអាមេរិកដែលអ៊ំថាគាត់អត់ចេះធ្វើធំហ្នឹងរឿងហ្នឹងបងប្អូនរឿងហ្នឹងគាត់អត់ចេះធ្វើធំអ៊ំនិយាយទៀតអត់ចេះធ្វើធំបងប្អូនអត់ចេះធ្វើធំហ្នឹងគឺថាគាត់ស្រាប់តែអត់មានស្អីសោះគាត់សម្រេចចិត្តថាដល់កងទ័ពនៃ2000អ្នកចេញពីដែលមាន2000ជាងអ្នកនៃពីប្រទេសសេរីហ្នឹងគាត់ថាបានហើយចប់ហើយដកចេញអាគាត់ដកចេញហ្នឹងអត់អីទេក៏ប៉ុន្តែគាត់ដកចេញគាត់ធ្វើការចងេងចងាងដែលអ៊ំហៅថាអត់ចេះធ្វើធំដល់អញ្ចឹងទៅវាប៉ះពាល់ដល់ក្រសួងការបរទេសប៉ះពាល់ដល់ក្រសួងការពារជាតិក្រសួងការពារជាតិរដ្ឋត្រីក្រសួងការពារជាតិលាលែងចេញពីតំណែងលាលែងចេញពីតំណែងមកបងប្អូនគឺថាធំអត់បានទេហើយទូតក្រសួងការពារជាតិយើងហៅថាអញ្ចឹងទូតតំណាក់តំណងរឿងសង្គ្រាមជាមួយនឹងប្រទេសនានាដើម្បីរៀបចំដំណើរកងទ័ពរបស់អាមេរិកឯហ្នឹងណែ
តប៉ែនឹងឯងក៏លាលែងចាញ់គឺថាគេតតាំងថាគាត់ដកតបជាងគេជាងការអញ្ចឹងធ្វើការមិនកើតទេធ្វើការជាមួយមិនកើតទេអានឹងបានបណ្ដាលឲ្យណែពពុះគណៈបព្វជិទ្ធិបតៃនឹងគេចោតប្រកាន់ថាគាត់នឹងឈួតគាត់នឹងឈួតគាត់នឹងឈួតណែគេត្រូវតកាត់ទោសគាត់នឹងគេថាឈួតដឹងស្ដាប់ឲ្យបងប្អូនមែនគណៈបព្វជិទ្ធិបតៃគឺថាមួយម៉ាត់ណាក៏ស្រែកថាឈួតដែរដើម្បីរកមធ្យោបាយសម្លាប់ណែកៅអីនឹងឲ្យបានគេធ្វើតែអញ្ចឹងហើយដល់អញ្ចឹងទៅអារម្មណ៍របស់ទីផ្សារនោះក៏គេឃើញថារឿងនឹងក៏ជារឿងអត់ស្រួលមែនទេណាវាភ័យមែនទេណាតែអ៊ំដឹងថារឿងវាយ៉ាប់មែនយ៉ាប់នៅត្រង់ថាគាត់អត់ចេះធ្វើធំដល់ប៉ុន្តែសេដ្ឋកិច្ចអាមេរិកល្អទេអានឹងអ៊ំដឹងអ៊ំឃើញច្បាស់ថាអញ្ចឹងណាអឺអត់តានណងអត់តានជ័យពីរឿងនេះអានេះជារឿងដែលហេតុអីក៏អ៊ំនិយាយថាអជាធំបងប្អូនចឹងងេងចឹងងាងពេលខ្លះនឹងអ៊ំថាវាសំមុខហើយវាសំមុខហើយដែលឆ្កែនឹងឆ្មាតាមខំគាត់នៅរហូតនឹងឯងគឺធ្វើតែប្រេះតែប្រាស់តែបើថាធ្វើរបេះរបាស់ថាវាការគាត់វាកើតដែរហ្នឹងក៏យើងនិយាយថារៀបរៀបដល់អើនិយាយតែប្រេះរបាស់និយាយប្រេះណាណែអាមាត់មិនដឹងអីហ្នឹងឯងបានបណ្ដាលឲ្យណែព្រាយបេសាជាច្រើនហ្នឹងឯងតាមធ្វើគ្រប់ទីកន្លែងណាអាហ្នឹងគឺប្រកាសអញ្ចឹងតែហ្មងហូចធ្វើឲ្យពិបាកហើយសម្លាប់ខ្លួនឯងណែដោយជានយោបាយសេដ្ឋកិច្ចហ្នឹងល្អមែនទែនល្អមែនទែនល្អមែនទែនដែលបានបង្កើតឲ្យលំនឹងសេដ្ឋកិច្ចដែលកម្រមាននៅក្នុងបច្ចុប្បន្ននេះល្អខ្លាំងណាស់នេះប៉ុន្តែคลายទៅជាកញ្ជ្រោកអានឹងទៅទីផ្សារធ្លាក់ពីថ្ងៃច័ន្ទពីថ្ងៃសុខហើយពីថ្ងៃច័ន្ទធ្លាក់ប្រហោងពោះមែនតើបងប្អូនអ៊ំចង់បញ្ជាក់ថាហេតុអីក៏អមនៅខាងអាក្រាន់បើថាអត់អីទេអានឹងគឺមនុស្សផ្អើលប្រេះផ្ដាសទេមិនត្រឹមត្រូវទេហុយដល់ចឹងមែនថ្ងៃនេះទីផ្សារឡើងមកវិញបងប្អូនឃើញទេអាក្រក់ហើយអាក្រក់ហើយមិនដែលឃើញទីផ្សារនៃភៀកហ៊ុននឹងឯងដល់ចឹងផងដែរថ្ងៃនេះទីផ្សារភៀកហ៊ុនឡើងដល់ទៅជាង1000ពងឡើងដល់ទៅជាង1000ពងគឺឡើងជាង5កដកសញ្ញាភាគរយដែលក្នុងមួយតែមួយថ្ងៃហ្នឹងណាវាឡើងមកវិញដល់ប៉ុណ្ណឹងដែលមិនដែលមានសោះនៅក្នុងប្រវត្តិសាស្ត្ររបស់ទីផ្សារភាគហ៊ុនដែរអូខេប៉ុន្តែអាប្រមាណថ្ងៃមុនក៏វាចុះឡើងភ័យឡើងព្រួយចុះណែចុះឡើងភ័យឡើងព្រួយណែដោយចំនួនគេចុះឆ្នាំ2008អញ្ចឹងក៏ប៉ុន្តែវាអត់ផ្អើលដល់នឹងដោយសារអីដោយសារតែអ្នកដែលយល់ដឹងមែនទេគឺយល់ដឹងថាអត់ទេទីផ្សារណែសេដ្ឋកិច្ចនេះរឹងមាំល្អណាស់គេហៅថាresilient នឹងគឺចង់និយាយថាមាំទាំណាស់បាត់មែនបានឆ្លងកាត់នៅព្យុះភ្លៀងយ៉ាងណាក៏អត់អីដែរក៏ប៉ាល់នេះធំណាស់មានលំនឹងសម្បើមណាស់និយាយឲ្យវាសរុបទៅណាថាមានលំនឹងសម្បើមណាស់និយាយពីរឿងថាគាត់ណែជាប្រធានាធិបតីដែលអត់ចេះធ្វើធំនឹងមួយទៀតចំណុចមួយទៀតនឹងគឺនៅត្រង់ថារដ្ឋនាគររដ្ឋនាគារប្រធានទេសាភិបាលរដ្ឋនាគារណែជា Fed Chairman នឹងឯងគាត់ជាអ្នកតែងតាំងដល់តា Fed Chairman នឹងឯងតម្លើងណែតម្លើងអត្រាការប្រាក់នឹងឯងវាអត់ចាំបាច់តម្លើងនៅពេលហ្នឹងឯណាអ៊ំថាអាន់ដរធានថៅរជេគាត់អញ្ចឹងថៅរជេថាអាន់ដរធានច្បាស់ជាគាត់នឹងឯងគឺជាមនុស្សដែលស្អប់ច្រំដែរក៏ប៉ុន្តែធ្វើម៉េចនឹងគាត់នឹងដឹងបងប្អូនធ្វើម៉េចគាត់នឹងដឹងថាណែគាត់នឹងអញ្ចឹងដូចជារដ្ឋមន្ត្រីមួយចំនួនអនុរដ្ឋមន្ត្រីមួយចំនួនដែលណែដែលសប្តាហ៍ថ្ងៃនេះដែលប្របាក់បោះសម្អាតប្របាក់លាងសម្អាតពួកច្រំនៅវ៉ាស៊ីនតោនគេហៅថាពួកច្រំនៅវ៉ាស៊ីនតោនភាសារបស់អង់គ្លេសគេហៅថា Donald Trump ណែdrain
drain the swamp. Okay. Donald Trump drain the swamp. Swamp nung ku na drum. Put drum. Okay. Put drum. Hoi Trump na Donald Trump nung na om ta na om da smoke got ta na jay put drum no wahon. Jay put drum nung tapet om da smoke drum trauna kapan ta babon clan na chum toa rung nung om kachum jay to. Na om da smoke got a jay put drum nung we know tang na people. Quat nung chmo trum. Trump nâng khả mẹ dương bình tạo phụ trọng nâng anh. Vì đồng bố quát hào, ông hào quát hà, nè bà thiên nhiên thơ bà đây phụ trọng. Bạn ta mến tê, khỏi mốt ông đã thà chây phụ trọng. Chây phụ trọng nâng cứ quát miên chây chùm nè. Cứ quát chìa hoa rà măn để miên chây chùm nè. Tâu khôn ông ca sầm át phụ trọng nâu Washington. Phụ trọng nâu Washington nâng cứ kinh dây ẩm bi rương cọc kịch. Nè bốc rô lùi có kịch rừng các bà tập đây tập đá. Một dù hơi để thơ ôi ảm rích miên chồng ngư. Đó chẳng tốt cả lấy nâng cư chìa phụ trọng. Để nhẹ nà tâu có chẳng ọt dục này mở thế có bản thân thiên nhiên thập đấy. Nhi bàn xâm ra chết tha trâu tè xâm át phụ trọng nâng. Bàn dục đã chung quát tha chây phụ trọng nó chây nâng ôm dây bì đôi chì dương chú mô khmai dương hà ta chây vò rà mắn nó nà ôm đào chắc ôm nó khơi nà chây phụ trọng tâu bì phố quát chì nẹ đà miên chây tàu lứa phụ trọng à nâng cứ chẳng anh quát trâu xâm át à nâng hối đào tà bê nè tê xa phì ba nâng anh tê xa phì ba nâng anh xâm rách tầm lăng nè át ra กะประระบอรอดนึงเองឡើងឡើងទៅដល់ធំតាពីកណ្ដោសញ្ញា5ទេឡើងទៅដល់នឹងទៅដល់នឹងបងប្អូនណែវាធ្វើឲ្យទីផ្សារក៏គ្រឹកក្រែងស្ទើរតែអង្គើក៏អីប្រធានាធិបតីតាមពិតគាត់មានចាំបាច់ទៅតម្លើងថ្ងៃមួយថ្ងៃមុនណែមុនណែមុនគ្រីស្មាស់ហើយណាបងប្អូន ắt thấu tầm làng nó bền nương thế chia bị xét hết cả nó Washington tu đôi phnom phleung group pe nè chỉ tròn nè khnông sao máy khnông à pe cầm bông tèn chăng nương ấy quạt ắt thấu tầm làng nó bền nương ấy bị phố à tầm làng bền chỉ riêng à son à na tập trung của phleung ấy na đòi hết ni hay quạt nương cứ trâu ô hà nương ấy ôi việc phớt nằm nương tâu đầm bay ôi nè tu lệ របស់ប្រធានាធិបតីនឹងឲ្យវានឹងនោះយ៉ាងតិចណាឲ្យវានឹងនោះទៅតាមយថាហេតុរបស់វាទៅក៏ពីព្រោះថាអ្នកណាក៏ដឹងដែរហ្វេតណែហ្វេតឈែរមែនហ្វេតនឹងឯងដែលអមនិយាយថាទេសាភិបាលរដ្ឋាភិបាលនឹងឯងកាតម្លើងអត្រានៃការប្រាក់នឹងប៉ះពាល់ដល់ទីផ្សារងាប់រស់ជានិច្ចកន្លងមកនឹងគឺអញ្ចឹងជានិច្ច ហូចចងាយយកអីវាទៅតម្លើងអាមួយថ្ងៃមុនពីរថ្ងៃមុនមុនគ្រីស្មាស់វាឆ្នាំនេះវាចិត្តតែចប់ទៅហើយគេត្រូវរកពេលដំឡើងទៅពេលណាមួយដែលវាគ្រាន់តែអត់សូវមានព្យុះអត់ត្រូវមានខ្យល់ព្យុះឯណាចឹងរ៉ណាដល់ចឹងបានអមថាអានឹងចងាយច្បាស់ជាអានឹងគឺក្នុងចំណោមអាចងរៃនឹងមួយទៅ ក៏ប៉ុន្តែអានឹងវាចង្រៃទៅហើយប្រធានាធិបតីនឹងត្រូវចេះធ្វើធំត្រូវចេះធ្វើធំហ្មងអាចង្រៃនឹងវាត្រូវឯករាជ្យអាចង្រៃត្រូវឯករាជ្យនឹងវាតម្លើងចឹងមែនយើងក្តៅចិត្តនឹងវាចឹងមែនក៏ប៉ុន្តែយើងអត់ត្រូវមកទេយើងត្រូវនៅស្ងៀមយើងគ្រាន់តែថងស្ដាយដែរណែរដ្ឋទេសាភិបាលណែរដ្ឋាភិបាលណែតម្លើងអីតម្លើងដល់ពេលនឹងយើងនិយាយតែប៉ុណ្្នឹងអីចឹងទៅបានណាមិនចឹងទេវាចង្ងេញចង្ងាងពីព្រោះអ្នកដែលគា
tàu bà ấn nè bà ấn thà hãy ơi anh thơ mấy bà bà ấp miên bà nư vì miên đào vi nâng ai nhớ về chuyện này đấy đọ đau đâu thơ ca ban chớn hay về về hiết đọ đau
ដល់អញ្ចឹងថាអ៊ំថាត្រឡប់មកវិញអ៊ំចុះពីឋានអ៊ំចុះពីឋានប្រអិនមកវិញអ៊ំក៏ថាដឹងធ្វើម៉េចទៅត្រូវតែធំជាមួយនឹងអាច្រំនឹងតទៅទៀតណាណាពីព្រោះវាបានធ្វើការសម្អាតជាច្រើននៅពួកច្រំនៅ Washington នេះដោយហេតុនេះហើយយើងនិយាយចេះដោយរីករាយចេះដោយមានមោទនភាពថា I'm proud to be America. Happy New Year. Happy New Year ទៅណា Happy New Year. អបអរសាទរនឹងឆ្នាំសកល Stock Market ទីផ្សារហ៊ុនបានត្រឡប់មកវិញហើយឃើញថាអត់អីទេបងប្អូនអាមេរិកនៅមានជីវិតជានាវាមួយយ៉ាងមាំទាំសម្បំណាស់ដែលឆ្លងកាត់មហាសមុទ្រវាវត្តសង្សាដល់ធំធេងហើយលំបាកនេះសួស្តីឆ្នាំថ្មី